សនាទឹកទី1បង្គោលក្រហមកីឡាករកម្ពុជាបច្ចុប្បន្នវ៉ាន់រឿនអតីតសុកទូបាទប្រវត្តិសុកទូខ្ញុំជម្រាបជូនផងដែរបងប្អូនចង់ជ្រាបចូលទៅ Channel ខ្ញុំបាទគឺ DJ Hero Official ដឹងពីប្រវត្តិគាត់សុកទូនេះបើគិតដល់បច្ចុប្បន្នគាត់គឺជាបុគ្គលដែលកំព្រាឪពុកម្ដាយហើយគាត់មានបងប្អូនគាត់ដល់ទៅ7នាក់ហើយគាត់នេះជាកូនទី2បន្ទាប់បងមកហើយគាត់មានបងស្រីស្រីរបស់គាត់ដែលកំពុងសិក្សានឹងពី3នាក់ហើយគាត់អត់ទាន់មានភារកិច្ចទេគាត់កំពុងតែប្រឹងប្រែងនេះគឺដើម្បីអនាគតបងប្អូនបាទកសាទឹកចិត្តជាបងគឺចឹងដូចខ្ញុំចឹងបាទក្នុងនាមជាបងគេលំបាកយ៉ាងណាក៏ត្រូវតែទ្រាំដើម្បីអនាគតបងប្អូនហើយវត្តមួយនេះក៏នៅបងស្រីស្រីនៅកំពុងរៀនគេជាអ្នករាប់រងចង់ផ្ដើមគេគាត់ថាតោះតែគាត់បងគាត់រៀនចប់បានគាត់គិតគូពីគ្រួសារឥឡូវនេះគាត់អត់ទាន់មានគ្រួសារទេអពុកក៏អត់ម្ដាយក៏អត់ដែរបាទហើយបងបងនោះគេមានគ្រួសារអស់គេមានប្រពន្ធមានកូនហើយដល់ឯងសុកទូបច្ចុប្បន្នវត្តមួយនេះគឺគាត់មានការមើលថែនំគុតគង់ដល់បងស្រីគាត់3នាក់ដែលកំពុងរៀននេះបើតាមអ្វីដែលខ្ញុំធ្វើការសម្ភាសន៍ជាមួយគាត់ហើយចង់ដឹងលម្អិតឲ្យកាន់តែច្បាស់ទៅមើលប្រវត្តិគាត់នៅក្នុង Channel ខ្ញុំទៅ DJ Hero Official នៅក្នុង YouTube បាទបាទឥឡូវមកទស្សនាការប្រកួតសូមមហាពុកបញ្ចោតិចមិញឲ្យសារចង់ឲ្យបងប្អូនយើងដឹងប្រវត្តិកីឡាករខ្លះវ៉ាវតបកាប់ចានហើយវ៉ាន់រឿននេះគាត់ក៏ជាកីឡាករមួយរូបដែលធ្លាប់បាននាំមេដាយសម្រិទ្ធកាលពីការប្រកួតនៅប្រទេសម៉ាឡេស៊ី SEA Game នៅហ្នឹងគាត់បានមេដាយសម្រិទ្ធលើវិញ្ញាសាគុណខ្មែរនេះបាទគាត់ប្រកួតពីរប្រកួតឈ្នះមួយចាញ់មួយអែឆ្វេងទៅលើរដ្ឋពុនរដ្ឋពុនតបឆ្វេងទៅលើវ៉ាន់រឿនវ៉ាន់រឿនញ៉ែមកជើងរត់ថាពុនគេថយផត Hello ចលនេះបាត់ស្ដាំរៃចូលដងខ្លួនរត់ថាពុនអូយមួយដៃវ៉ាន់វឿនលឺដល់ទឹកពិធីកអឺ20ម៉ែត្រពីគ្នាលឺទៀតបណ្ដាយអូយរំផ្ទះដៃនេះយ៉ាខ្ញុំសួរវ៉ាន់រឿនមុននឹងអូនមុនការប្រកួតអត់មិនដែរបងដែរជួបគេសោះអញ្ចឹងអត់អីទេបងមើលតើ50 50ពួកអត់ដែរឃើញគេប្រកួតអត់មិនផងឯងថ្លឹងគីឡូមិនមិញទេមកតាមសួរវ៉ាន់រឿនរដ្ឋភូមិនេះ60គាត់បានតែ58 57ទេបាទឯតើក្នុងនេះក្តារគីឡូ54គាត់ក្រោមមកជើងទៅលើរដ្ឋភូមិរដ្ឋពុនតបឆ្វេងទៅលើវ៉ាន់រឿនវ៉ាន់រឿនដើរចូលចូលចូលចប់ទឹកទី1បាទប្រវត្តិទស្សនិកជនមនុស្សសាទឹកទី2មង្គលក្រហមកីឡាករកម្ពុជាវ៉ាន់រឿនមង្គលភាពកីឡាករថៃរដ្ឋភូមិគាត់ក្រៅវ៉ាន់រឿនថយផុតវ៉ាន់រឿនតបឆ្វេងធាក់ស្ដាំទៅលើរដ្ឋភូមិរដ្ឋភូមិតបឆ្វេងទៅលើវ៉ាន់រឿនអូហូយវ៉ាន់រឿនញាក់ញាក់នេះតាមតុស្ដាំទៅលើរដ្ឋភូមិតុឆ្វេងទៅលើវ៉ាន់រឿនវ៉ាន់រឿនដើរចូលញាក់ញាក់បាទថ្ងៃនេះអ្វីដែលវ៉ាន់រឿនចង់ធ្វើគឺគេចង់ប្រើកែងគេឲ្យមានប្រសិទ្ធភាពប៉ុន្តែមិនដឹងថាមានឱកាសឬក៏អត់ទេបាទបើតាមបទសភាខ្លីមិញខ្ញុំសួរវ៉ាន់រឿនវ៉ាន់រឿនថាគាត់ចង់ប្រើកែងទេបើគាត់ផ្ដួលដៃគូរបស់គាត់តែមិនដឹងថាម៉េចបាទតុស្ដាំទៅលើរដ្ឋភូមិរដ្ឋភូមិចលោស្ដាំវ៉ាន់វឿនញាក់ឆ្វេងរដ្ឋភូមិតុតឆ្វេងទៅលើវ៉ាន់វឿនវ៉ាន់វឿនញាក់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 តាមមកកសោអ្វីដែលវ៉ាន់វឿនប្រកួតគឺអូយចន្ទល់ត្រូវវិញមួយជើងកណាលភៈត្រាតាត់ក្រោមទៅលើរដ្ឋភូមិកែងរដ្ឋភូមិវ៉ាន់វឿនគេគេផុតតុតឆ្វេងវ៉ាន់វឿនរាប់បានណែកណាប់ដៃឆ្វេងស្ដាំវ៉ាន់វឿនអូយកសោទឹកចិត្តដល់វ៉ាន់វឿនតុតស្ដាំរដ្ឋភូមិថយផុតបាក់ក្រោមរដ្ឋពុនគេដកផត់រដ្ឋពុនតុតឆ្វេងវ៉ាន់វឿនចូលនេះរដ្ឋពុនតុតឆ្វេងចាប់ជើងកាត់ចន្ទុលអញ្ញាក្រាលអូយអត់បបែកទេអប់អញ្ញាក្រាលបាំងខ្ញុំឲ្យមើលឃើញទេបាត់ចិត្តចង្គង់វ៉ាន់វឿនចង្គង់រដ្ឋពុនចង្គង់វ៉ាន់វឿនចង្គង់រដ្ឋពុនចង្គង់រដ្ឋពុនចង្គង់វ៉ាន់វឿនចុងកងវ៉ាន់វឿនអូយចុងកងវ៉ាន់វឿនចុងកងរដ្ឋភុនអញ្ញាក្រាលបំបែក
ចូលឃ្លេចូលសុបនីហើយអូវ៉ាន់វឿននៅតែដើរចូលអែតុលរដ្ឋពន្ធត់ឆ្វេងវ៉ាន់វឿនដើរចូលរដ្ឋពន្ធត់ឆ្វេងវ៉ាន់វឿនខៅស្នាមអោបកជាប់ឱកាសចេញកែងរួចទេវ៉ាន់វឿនចេញរួចទេចេញមិនរួចទេអញ្ញាកដាលបបែកបាទចាំមើលបន្តទៀតវ៉ាន់វឿននៅតែដើរចូលធាក់ស្នាមមួយជើងទៅលើរដ្ឋពន្ធដើរចូលកែងបត់មួយកែងទៅលើរដ្ឋពន្ធបាំងអញ្ញាកដាលតិចអត់អីទេមើលឃើញវិញហើយអោបកាច់គ្រីបជាប់អញ្ញាកដាលបបែកបន្តការប្រកួតវ៉ាន់វឿនមិនបោះចោលទេអូហូយរដ្ឋពន្ធតុតឆ្វេងវ៉ាន់វឿនតាមឲ្យតុតឆ្វេងសងលាន់រន្ទះដូចគ្នានេះហើយគុណខ្មែរតុតឆ្វេងចាប់ជើងបានរបូតចេញវិញកែងអូយចាប់ទឹកទី2បាត់ទៅហើយរងចាំទស្សនាទឹកទី3ឥឡូវដឹងមិនទេតឡើងលើសង្វៀនវាយបាននេះថាវាយវាយគឺត្រឹមត្រូវទាំងអស់ហើយបាទអញ្ញាកដាលអញ្ញាបន្តការប្រកួតវត្តឆ្វេងទៅលើវ៉ាន់វឿនវ៉ាន់វឿនញាក់តាមហើយឆ្វេងមាត់ស្ដាំទៅលើរដ្ឋពុនចង្គំរដ្ឋពុនចង្គំវ៉ាន់វឿនបាទកំពុងពេញសាច់វាយអត់ចង់លែងទេអូវ៉ាន់វឿនដើរចូលរដ្ឋពុនទាត់ឆ្វេងវ៉ាន់វឿនដើរចូលកាត់ចង្គំឲ្យមាត់ស្ដាំឆ្វេងស្នាមពីដៃវ៉ាន់វឿនកែងវ៉ាន់វឿនអោចុកគងរដ្ឋពន្ធចុកគងវ៉ាន់វឿនចុកគងរដ្ឋពន្ធអញ្ញាកដាលបបែកអោវ៉ាន់វឿនច្រាក់វាយម្ដងតតឆ្វេងកិច្ចផប់អោវ៉ាន់វឿនវាយម្ដងទេតតហើយមកឲ្យមកខៅឆ្វេងមាត់ស្នាមអូយកណ្ដាប់ដៃមហាតំនឹងវ៉ាន់វឿនតតក្រោមទៅលើវ៉ាន់វឿនវ៉ាន់វឿនញាក់ខៅឆ្វេងតតស្នាមអូយនេះណែតតឆ្វេងទៅលើវ៉ាន់វឿនវ៉ាន់វឿនធាក់ស្នាមអោតាមហើយអូរដ្ឋភូមិតតឆ្វេងចាប់ជើងរបស់កែងទៅកែងទៀតកែងទៅទៀតហើយវ៉ាន់វឿនជះកែងទៅហើយរដ្ឋពុនខៅឆ្វេងណែវ៉ាន់វឿនធាក់ឆ្វេងរដ្ឋពុនតតឆ្វេងមិនកណ្ដាប់ដៃវ៉ាន់វឿនឆ្វេងកែងកិច្ចផត់អូយមកមកសនុំនេះណែតតក្រោមទៅលើរដ្ឋពុនអ្នករៀងខ្លួនតក្រោមទៅលើរដ្ឋពន្ធរដ្ឋពន្ធតក្រោមវ៉ាន់វឿនញ៉ាតក្រោមទៅលើរដ្ឋពន្ធពីវ៉ាន់វឿនវ៉ាន់វឿនដើរចូលឲ្យពួងឲ្យលែងវិញអូយយាហើយមិនបានសម្រេចតាត់ឆ្វេងទៅលើវ៉ាន់វឿនវ៉ាន់វឿនតាត់ស្ដាំកែងទៅឲ្យរៀងខ្លួនអោជាប់ដោះលែងចេញទេកែងកែងដោះចេញទេចង្គង់រដ្ឋពន្ធចង្គង់វ៉ាន់វឿនអញ្ញាក្រាលបំបែកបាទវាយក្បាច់វាយបច្ចេកទេសនេះដើរចូលទៅហើយធាក់ស្ដាំទល់មួយជើងទៅលើរដ្ឋពុនរដ្ឋពុនគាត់ឆ្វេងវ៉ាន់វឿនត្រកោឲ្យរបូតមាត់ស្ដាំម្ដាយទៅលើរដ្ឋពុនអើវ៉ាន់វឿនវាយម្ដងបាត់ក្រោមមាត់ទៅពុនមាត់ឆ្វេងកែងវ៉ាន់វឿនប៉ះបាំងអូយប៉ះបាំងមួយកែងទៅហើយអមាញ់មិញតើមានកែងទី2ទេតតស្ដាំមួយជើងកែងទី2ចាញ់ហើយតតឆ្វេងសងមួយជើងចាញ់កែងទី3ទេវ៉ាន់វឿនខាងមួយទៀតមកបងវ៉ាន់វឿនចាញ់កែងទី3រួចទេញាក់បន្តិចតតស្ដាំមួយជើងទៅលើរដ្ឋពុនរដ្ឋពុនតតក្រោមទៅលើវ៉ាន់វឿនតតឆ្វេងវ៉ាន់វឿនកណ្ដាប់ដៃឆ្វេងស្ដាំវ៉ាន់វឿនទៅទៀតហើយអត់ទឹកនេះវ៉ាន់វឿនចាញ់2កែងចប់ទឹកទី3បង្គោលក្រហមកីឡាករវ៉ាន់វឿនឆ្លាប់បង្គោលខៀវនៅបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី4បាទជាលទ្ធផលវ៉ាន់វឿនទទួលបានជ័យជំនះលើរដ្ឋពុនដោយរដ្ឋពុនបោះបង់ចោលការប្រកួតក្នុងទឹកទី4